ាំងពីដើមមកខ្ញុំតែងតែនិយាយថាបើទោះបីយើងរៀបការហើយក៏ដោយខ្ញុំចង់ឲ្យយើងនៅមានជីវិតឯកជនហើយនឹងនៅមានលុយខ្លួនឯងខ្លះសូមបញ្ជាក់ខ្លះខ្ញុំចង់ឲ្យនៅមានជីវិតឯកជននៅមានលុយប៉ុន្តែមិនមែនបានន័យថាឯកជនគឺ 100% លុយដឹងតែរបស់ខ្លួនឯងដាច់គ្នាផឹងដូចអ្នកដទៃឯណានិយាយរឿងហ្នឹងគឺដោយសារតែបងស្រីម្នាក់ជាកាលមកគឺយូរជាង10ឆ្នាំហើយជាង10ឆ្នាំហ្នឹងប្តីគាត់អត់ដើរប្រាក់ខែគាត់ទេហើយគាត់ក៏រស់បានដែរព្រោះគាត់ក៏ជាអ្នករកស៊ីដែរអញ្ចឹងណាប៉ុន្តែជាង10ឆ្នាំកន្លងមកហ្នឹងគាត់មានអារម្មណ៍ថាគាត់ដូចអ្នកដទៃសុតសាហាប់អញ្ចឹងហើយសួររឿងប្រាក់ខែរឿងអីគេតែងតែរបៀបថាឆ្កឆ្កៀរឿងលុយរឿងអីរឿងអីអញ្ចឹងហើយខ្ញុំក៏ឆ្ងល់ដែរឲ្យចុះក្នុងផ្ទះរស់នៅមួយគ្នាហ្មងហើយគាត់មានកូនអត់ពេលដែលគាត់ប្រាប់ខ្ញុំគឺគាត់មានកូន2ហើយគាត់ចែកគ្នាបងអាកូនមួយប្តីអ្នកចេញទៅកូនមួយទៀតប្រពន្ធអ្នកចេញដូចថ្លៃមហូបប្រពន្ធចេញទៅថ្លៃទឹកថ្លៃភ្លើងប្តីចេញអញ្ចឹងតែប៉ុន្តែប្រាក់ខែគឺគាត់អត់ដែរឲ្យសោះហ្មងអញ្ចឹងទៅតែប៉ុន្តែខ្ញុំអត់ហ៊ាននិយាយថាវាខុសឬក៏ត្រូវទេគ្រាន់តែបងស្រីគាត់សុំយោបល់ថាតើគាត់គួរតែសួរនាំរឿងលុយនឹងទៀតអត់អីចឹងហើយអញ្ចឹងបងប្អូនរបស់យើងមានបទពិសោធន៍ឯអាចជួយណែនាំបានបើខ្ញុំគិតថាប្តីប្រពន្ធជាជីវិតគូហើយនៅពេលដែលយើងមានគ្រួសារផ្ទះហ្នឹងក៏ផ្ទះរួមទ្រព្យសម្បត្តិរួមជាពិសេសកូនគឺកូនរួមយើងចែកគ្នាដាច់ប៉ិតអញ្ចឹងពេលអត់កើតទេខ្ញុំពីអ្នកប្តីខ្ញុំក៏យើងមានលុយឯកជនរៀងខ្លួនក៏ប៉ុន្តែយើងមានលុយរួមអញ្ចឹងយើងមានកណន័យរួមសម្រាប់ជីវិតគូជីវិតគ្រួសារអាឯកជនហ្នឹងគ្រាន់តែថានេះដោយប្តីខ្ញុំចិញ្ចឹមសត្វចិញ្ចឹមអីហ្នឹងទៅខ្ញុំទិញខោអាវទិញអីអាហ្នឹងគឺមានលុយឯកជនមែនបានន័យថាពេលខ្ញុំត្រូវការទិញខោអាវខ្ញុំអត់ច្បាច់សុំប្តីខ្ញុំទេពេលប្តីខ្ញុំត្រូវការទិញចំណីសត្វគាត់អត់ច្បាច់ត្រូវយកលុយពីខ្ញុំទេប៉ុន្តែឧទាហរណ៍ថាបងសាលាកូនអីផ្សេងផ្សេងហ្នឹងយើងមានកញ្ចប់រួមសម្រាប់ការចំណាយនៅក្នុងក្រុមគ្រួសារអាហ្នឹងគឺលក្ខខណ្ឌរបស់ខ្ញុំពីអ្នកប្តីប្រពន្ធរឿងដែលសំខាន់ជ្រើសរើសយកលក្ខខណ្ឌណាមួយក៏បានដែរប្រពន្ធកាន់លុយឬប្តីកាន់លុយឬក៏មិនក៏បានដែរតែតើភាគីទាំងពីរហ្នឹងយល់ព្រមទាំងពីរនាក់ហើយនិយាយគ្នាឲ្យច្បាស់លាស់បើនិយាយគ្នារវាងប្តីប្រពន្ធនឹងមិនច្បាស់លាស់ទេអាចចូលរួមជជែកជាមួយនឹងពុកម្ដាយក្មេកអីចឹងទៅពីព្រោះយើងសាងអនាគតសាងគ្រួសារមួយគ្នាវាដូចដាច់ម៉ាត់ពេកចឹងវាដូចដាក់ដូចសាហាវជាងអ្នកដតីទៀតចឹងហ្នឹងចឹងខ្ញុំគិតថាបងស្រីគួរតែនិយាយឲ្យបងគួរតែប្រាប់ពីអារម្មណ៍របស់បងថាបងមិនហួរអត់បានទេព្រោះបងលក់ដូររស់ស៊ីហើយមានលុយខ្លួនឯងដែរហើយក៏អត់ត្រូវការលុយគេដែរតែត្រូវឲ្យមានអារម្មណ៍ថាយើងជាដៃគូជាមនុស្សដែលកាត់ដៃមួយគ្នាដែរវាមិនមែនជាអ្នកដតីអញ្ចឹងជួនកាលគេលោកគាត់មិនយល់ថាយើងមានអារម្មណ៍មិនទេដឹងប៉ុន្តែជាង10ឆ្នាំហ្នឹងមិនទៅកាហើយថ្មីគាត់រស់នៅអញ្ចឹងមកយូរហើយអាកន្លងមកហ្នឹងវាធ្វើឲ្យបងឯងក្រំចិត្តបានថាវាប៉ះពាល់មិនមែនវាអត់អីទេហើយបើវាអីយើងគួរតែនិយាយគ្នាអញ្ចឹងសម្រាប់ខ្ញុំម្ដងទៀតរូបមន្តណាមួយក៏បានដែរប៉ុន្តែតោះតែភាគីទាំងពីរនាក់សบายចិត្តទទួលយកលក្ខខណ្ឌនឹងដូចគ្នាដូចខ្ញុំពីអ្នកប្អូនខ្ញុំធ្វើការអញ្ចឹងយើងចាយភាគរយគ្នាឬក៏ប្រមាណភាគរយនៃចំណូលរួមរបស់យើងត្រូវដាក់ទៅកូនប្រមាណត្រូវទៅសន្សំទៅអីហ្នឹងគឺយើងនិយាយគ្នាហើយយើងព្រមព្រៀងគ្នាអញ្ចឹងជំរឿនមួយណាក៏បានតែតោះភាគីទាំងសងខាងព្រមសុំនិយាយដែរដែរអញ្ចឹងបងទៅនិយាយមួយគាត់ទៅព្រោះបងអត់បានសុខចិត្តជាមួយនឹងជំរឿននឹងទេហើយបើនិយាយមួយគ្នាពីអ្នកប្រពន្ធអត់ពិបាកស្ដាប់អត់ត្រូវគ្នាអាចក្រុមគ្រួសារទាំងសងខាងនឹងជួយមកនិយាយមកអីទៅហើយចុងបញ្ចប់សំខាន់បំផុតបងឯងត្រូវដឹងថាយើងមិនរស់នៅដើម្បីឲ្យតែញ៉ាំបាយឆ្អែតទេយើងត្រូវការសុភមង្គលបើបងអត់មានសុភមង្គលបងសួរខ្លួនឯងទៅថាបងចង់បន្តនៅក្នុងរូបភាពបែបណាឬក៏គួរតែបញ្ចប់ត្រឹមនឹងខ្ញុំមានប៉ុណ្្នឹងឯងអ្នកផ្សេងទៀតអាចជួយឲ្យមតិយោបល់បាន